ក្រុមទៅខេឆេលស៊ីបានយកឈ្នះទៅលើសេបបង្កងជូវិនទូសបុនតឹននឹងសួនសម្រាប់ចំនួនញូហ្វាឆេមប៊ីយ៉ំលីកជុំទី5ក៏ប៉ុន្តែកីឡាកររបស់ពួកគេចំនួន2រូបបានមានបញ្ហាចង្កងពលគឺអេនគូឡូកងទេនិងបេនឈីវែលនាំជាក្តីកង្វល់សម្រាប់ក្រុមដែលត្រូវលេងនៅក្នុងចុងសប្តាហ៍ទល់ជាមួយនឹងក្រុមបៃសាច់ក្រហមកងទេត្រូវបានបដូរចេញនៅនាទីទី36ក្រោយការបដូរចេញនេះគេឃើញថាបេនឈីវែលមានការឈឺចាប់យ៉ាងខ្លាំងត្រង់ចង
ម្រងលេងរបស់ Ronaldo នៅ Man U ខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីនលីអាណាល់ Messi បានចែកផ្លូវគ្នាជាមួយនឹងក្រុមនីមានប៉ុន Barcelona កាលពីរដូវកាលកន្លងទៅហើយក៏បានជជែកអំពីរឿង Cristiano Ronaldo នៅក្នុងការលេងឲ្យក្រុម Manchester United រដូវកាល 2021-2022 ខ្សែប្រយុទ្ធរបស់ក្រុម Paris រំនេះបានធ្វើការសរសើរទៅកាន់ Cristiano Ronaldo ថាមានភាពឆ្លាតវៃនៅក្នុងការប្រកួតប្រជែងនៅលើទីលាន Ronaldo បានចុះកុងត្រាក់ជាមួយនឹងក្រុមបៃសាច់ក្រុមជាមួយនឹងតម្លៃខ្លួន$27 លានអាមេរិកក្រោយពីចាចេញអស់រយៈពេល16ឆ្នាំមីស៊ីបាននិយាយជាមួយនឹងកាសែតម៉ាកាថា Ronaldo គេបានដឹងរួចទៅហើយអំពីក្លាបគ្រាន់តែស្ថិតនៅក្នុងស្ថានភាពខុសគ្នាតែប៉ុណ្ណោះដូច្នេះ Ronaldo ឥឡូវនេះគឺអាចសម្របខ្លួនបានដល់គួរឲ្យចាប់អារម្មណ៍ចាប់តាំងពីចាប់ផ្ដើមដំបូងនៅក្រុម Manchester United គឺ Ronaldo រកក្របាល់ស្ទើរគ្រប់ការប្រកួតនេះគឺជាការបង្ហាញថាវាគ្មានបញ្ហាអ្វីឡើយអំពីការសម្របខ្លួនស្របពេលដែលខ្សែប្រយុទ្ធសញ្ជាតិប៉ូទីហ្គាល់រូបនេះនៅឯក្រុមបៃសាញ់ក្រហមនេះគឺជាការបន្ថែមរបស់មីស៊ីជំវិញទម្រង់លេងរបស់ Ronaldo នៅឯក្រុម Man U5ក្រុមដែលមីស៊ីខ្លាចបំផុតនៅក្នុងរដូវកាលនេះថ្មីៗនេះតារាឆ្នាំលីអានាល់ម៉ាស៊ីបានធ្វើការបង្ហាញឈ្មោះក្រុមទាំង5ដែលជាគូប្រជែងដ៏ធំរបស់ក្រុមប៉ារីសដើម្បីប្រជែងពានរង្វាន់ Champions League ក្នុងរដូវកាលនេះជាស្ដែងវត្តមានកីឡាករសញ្ជាតិអាសង់ទីនរូបនេះបានធ្វើឲ្យ PSG ក្លាយជាក្រុមដែលមានភាគរយខ្ពស់មួយនៅក្នុងការឈ្នះពានរង្វាន់ UEFA Champions League ជាលើកដំបូងនៅក្នុងរដូវកាលនេះក្រោយផ្ទេពីក្រុម Barcelona កាលពីរដូវកាលកន្លងទៅយ៉ាងណាក៏ដោយមីស៊ីនៅតែជឿជាក់ថា Manchester City, Bayern Munich, Real Madrid, Atletico Madrid និង Liverpool នឹងក្លាយជាឧបសគ្គដ៏ធំសម្រាប់ក្តីស្រមៃរបស់ក្លឹបបារាំងមួយនេះមិនតែប៉ុណ្ណោះមីស៊ីក៏បានប្រាប់ទៅកាន់ម៉ាកាថាសប្តាហ៍នេះក្លឹបលីវើពូលគឺធ្វើបានល្អខ្លាំងណាស់ពួកគេបីដូចជាវិលទៅរកលីវើពូលពីមុនដែលធ្លាប់ឈ្នះពានរង្វាន់ Champions League ហើយក៏មានក្រុមផ្សេងៗទៀតជាច្រើនដូចជា Manchester City, Bayern Munich, Real Madrid និង Atletico Madrid ដែលអាចជាគូប្រជែងដើម្បីដណ្ដើមពានរង្វាន់ UEFA Champions League នៅក្នុងឆ្នាំនេះបាសេឡូណានឹងទៅស៊ីបាយន់មុនីកនៅទឹកដីអាល្លឺម៉ង់សាវីហេណេដាសដែលជាអ្នកចាត់ការទូទៅរបស់ក្រុមបាសេឡូណាសង្ឃឹមយ៉ាងមុតមមថាក្រុមរបស់លោកនឹងអាចរកបានជ័យជំនះ3ពិន្ទុពេញពីក្រុមបាយន់មុនីកនៅណាត់ចុងក្រោយនៃការប្រកួតក្របខ័ណ្ឌ Champions League វគ្គជម្រុះក្នុងពូលបាសារកបានត្រឹមតែ1ពិន្ទុតែប៉ុណ្ណោះពីការប្រកួតជុំទី5វគ្គសន្សំពិន្ទុនៃក្របខ័ណ្ឌ Champions League ក្រោយពីប្រកួតស្មើគ្នាសូន្យទល់នឹងសូន្យជាមួយនឹងក្រុម Benfica នៅក្នុងផ្ទះខ្លួនឯងនៅក្នុងការប្រកួតចុងក្រោយក្រុមខ្លាំងមកពីប្រទេសអេស្ប៉ាញមួយនេះត្រូវប្រជុំមុខជាមួយនឹងក្រុមកំពូលតារាងបាយន៍មុនីកក្នុងប្រទេសអាល្លឺម៉ង់នឹងទាមទារឲ្យឈ្នះដាច់ខាតដើម្បីធានាបានកៅអីវគ្គ16ក្រុមចុងក្រោយ 100% ក្រោយបញ្ចប់ការប្រកួតជាមួយនឹងក្រុម Benfica សាវីបាននិយាយថាវាគឺជាការប្រកួតដ៏ល្អតែប្រសិនបើរកបានតែមួយក្របវាកាន់តែប្រសើរថែមទៀតបាសានៅសល់មួយប្រកួតទៀតហើយត្រូវការឈ្នះជាដាច់ខាតពួកយើងគឺជាបាសាហើយពួកយើងនឹងឈ្នះនៅទីក្រុងមូនីកនិងគ្រប់ទីកន្លែងទាំងអស់ទាំងនេះគឺជាសម្ដីរបស់សាវីហេណេដាសដែលជាគ្រូបង្គោលរបស់ក្រុមនាមានប៉ុនបាសេឡូណាRonaldo និយាយពាក្យក្នុងចិត្តក្រោយក្រុមឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយ Cristiano Ronaldo បានចូលរួមចំណែករកគ្រាប់បាល់នៅក្នុងជ័យជំនះ 2-0 ឲ្យក្រុម Man U ដល់ទឹកដីអេស្ប៉ាញរបស់ក្រុម Villarreal នៅជុំទី5វគ្គចែកពូលនៃពានរង្វាន់ UEFA Champions League ហើយវាបានក្លាយជាគ្រាប់បាល់ទី800នៅក្នុងអាជីពនិងជាគ្រាប់បាល់ទី140គ្រាប់នៅក្នុងក្របខ័ណ្ឌ UEFA Champions League ត្រូវចប់ការប្រកួតពលលឺនៃភាពជោគជ័យវាហាក់បីដូចជារះឡើងសាច់ជាថ្មីសម្រាប់ក្រុម Manchester United ក៏ដូចជាសម្រាប់ Ronaldo ផ្ទាល់ដែរស្ងាត់ការរកគ្រាប់បាល់បានប៉ុន្មានប្រកួតចុងក្រោយនេះជ័យជំនះសានេះផងដែរសម្រាប់បៃសាច់ក្រហមក៏បានកក់កៅអីឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយដោយស្វ័យប្រវត្តិដោយមិនបារម្ភអំពីលទ្ធផលនៃការប្រកួតជុំចុងក្រោយនោះឡើយចំណែកឯ Cristiano Ronaldo ក៏បានបង្ហោះសារភ្លាមៗមួយនៅលើបណ្ដាញសង្គម Instagram ដោយប្រើប្រាស់រូបភាពនៃការអបអរសាទរក្របបាល់របស់ខ្លួនអមជាមួយនឹងសារមួយដ៏មានន័យថាវាតែងតែជារឿងដ៏ល្អមួយដែលការមកលេងនៅទឹកដីអេស្ប៉ាញបង្កើតជ័យជំនះរកក្របបាល់នៅលើទឹកដីអេស្ប៉ាញជាមួយនឹងប្រទេសដែលខ្ញុំតែងតែទទួលបានអារម្មណ៍ពិសេសពោលគឺសម្ដៅ
lênh ở trong Real Madrid còn lăng tư. Hai kê có bàn bàn to tiệt thà, ọp ọ nâng chơi chùm nếp mùi nếp đà xa xóm chứ mùi nâng dương. Dương cứ chi Manchester United dương. Nâng mân chọc ca khách khom prang prang nâng to tăng xâm rạp club mùi nếp nửa tê. To bàn to đâm nà tâm mục tiết chùm mùi nâng bày xa ạch cơ hôm. បុគ្គលបីរូបគួរតែចាក់ចេញពីក្រុមមែនឆេស្ទើយូណៃតេដតាមសុខ្យាទៅអតីតខ្សែបំរើឆ្នាំរបស់ក្រុមបៃសាច់ក្រហមមែនឆេស្ទើយូណៃតេដគឺមៃឃើលខេរិកគ្រូចំនួនលោកមៃភីឡាននិងគ្រូបង្វឹកក្រុមថោមលោកខេរ៉ាន់ម៉ាក់ឃីណាគួរតែចាក់ចេញពីក្លឹបជាមួយនឹងអូលីកេណេសុខ្យាដោយបានអះអាងថាវាពិតជារឿងដ៏អាម៉ាស់ដែលអ្នកទាំងបីរូបនេះបន្តនៅជាមួយក្លឹបខេរិកបានកាន់តំណែងដំបូងរបស់ខ្លួនក្នុងនាមជាគ្រូបង្គោល
ដោយក្នុងនោះផូស្កូលបាននិយាយថាវាពិតជារឿងដ៏អាម៉ាស់ដែលនៅបន្តជាបុគ្គលិកនៅពេលនេះបន្តពីអ្វីបានកើតឡើងចំពោះអូឡេខ្ញុំគិតថាពួកគេគួរតែចាចេញទាំងអស់គ្នាទាំងត្រូវបានបណ្ដេញឬចាចេញដោយខ្លួនឯងពួកគេគឺជាផ្នែកមួយនៃក្រុមរបស់លោកអូឡេអូឡេទុកចិត្តពួកគេរៀងរាល់សប្ដាហ៍ដើម្បីរៀបចំក្រុមសម្រាប់ការប្រកួតពួកគេបានធ្វើឲ្យក្លឹបខកចិត្តពួកគេបានធ្វើឲ្យកីឡាករខកចិត្តដូចអ្វីដែលអូឡេបានធ្វ
ក្នុងការរៀបចំការប្រកួតនៅក្លឹបនេះម៉ៃឃើលឃេរីគឺជាមិត្តភក្តិដ៏ល្អរបស់ខ្ញុំម្នាក់ម៉ៃភីឡែនក៏ដូចគ្នាផងដែរខ្ញុំធ្លាប់បានធ្វើការងារជាមួយនឹងអ្នកទាំងនេះខ្ញុំក្រុមតេកេថាប្រសិនបើខ្ញុំនៅដំណែងនេះខ្ញុំអាចនឹងមានអារម្មណ៍ថាធ្វើខុសដែលធ្វើការនៅក្លឹបមួយនេះខណៈដែលអូឡេបានផ្ដល់ទំនុកចិត្តទៅលើពួកគេ ក្រុមការដឹកនាំរបស់លោកធូម៉ាស់ទូឆែលដែលជាគ្រូបង្វឹករបស់ក្រុមតៅឃៀវដែលរាប់បញ្ចូលគ្នាក្រុមការប្រកួតទាំងអស់ពីរក្រុមក្រុមខាន់ផ្សេងៗគ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់ក៏បានបំបីកំណត់ត្រាខ្នាតយកមួយរបស់ជូសេមូរីញ៉ូផងដែរជាមួយនឹងស្ថិតិដ៏ល្អឥតខ្ចោះនេះនោះគឺក្លាយជាគ្រូបង្វឹកដែលដឹកនាំក្លឹបអង់គ្លេសរបូតក្របាល់តិចបំផុតនៅក្នុង50ប្រកួតដំបូងសម្រាប់ធូម៉ាស់ទូឆែលដ
លេងតង់ទី1 Michael Carrick បានបង្ហាញអំពីមូលហេតុដែលលោកមិនជ្រើសរើសកីឡាករ Bruno Fernandes សម្រាប់ការលេងនៅក្នុងជម្រើស11អ្នកដំបូងនៅក្នុងការប្រកួត Champions League របស់ក្រុម Manchester United ទល់ជាមួយនឹងក្រុម Villarreal ជាក់ស្ដែងអ្នកចាត់ការទូទៅបណ្ដោះអាសន្នរូបនេះបានធ្វើការផ្លាស់ប្ដូរកីឡាករឈុតធំចំនួន4រូបដែលបានលេងទល់ជាមួយនឹងក្រុម Watford កាលពីចុងសប្ដាហ៍កន្លងទៅស្របពេលដែលខ្សែបម្រើ Donny van de Beek ត្រូវបានផ្ដល់ឱកាសដើម្បីចាប់ដើមជម្រើស11អ្នកដំបូងជំនួសមកវិញជាមួយគ្នានោះផងដែរ Bruno Fernandes រួមជាមួយនឹង Marcus Rashford និងសោះសន្សងតែត្រូវបានដាក់ឲ្យអង្គុយនៅកៅអីបំរុងសម្រាប់ការប្រកួតដ៏សំខាន់មួយនេះស្របពេលដែល Michael Carrick ក៏បានចេញមុខដើម្បីធ្វើការបញ្ជាក់ប្រាប់អំពី Headfall ចំពោះការសម្រេចចិត្តបែបនេះមិនតែប៉ុណ្ណោះ Michael Carrick ក៏បានថ្លែងប្រាប់ទៅកាន់ BT Sport នៅពេលដែលត្រូវបានគេសួរនាំអំពី Van der Beek ដែលត្រូវបានចូលជំនួសកន្លែងរបស់ Bruno Fernandes ដោយក្នុងនោះលោកបាននិយាយថាពួកគេទាំងពីរគឺសុទ្ធតែជាកីឡាករដ៏អស្ចារ្យនោះហើយគឺជាភាពស្រស់ស្អាតដែលក្រុមយើងមានខ្ញុំបានចូលមកកាន់តំណែងនេះត្រឹមតែ48ម៉ោងតែប៉ុណ្ណោះដូច្នេះមានការសម្រេចចិត្តខ្លះត្រូវតែធ្វើក៏ប៉ុន្តែខ្ញុំបានធ្វើឲ្យមានការបែកធ្លាយចំពោះជម្រើសក្រុមរបស់យើងហើយវាសាមញ្ញនៅក្នុងការផ្លាប់ដូរវាវិញការផ្លាប់ដូរកីឡាករដល់ទៅ5រូបនៅក្នុងក្របខ័ណ្ឌ Champions League គឺវាច្រើនណាស់ហើយយើងមានកីឡាករជាច្រើនដែលដើរតួនាទីយ៉ាងសំខាន់នៅក្នុងការប្រកួតនេះដូច្នេះកីឡាករដែលអង្គុយនៅកំអីបំរុងគឺវាមិនមែនន័យថាពួកគេមិនសំខាន់នោះទេ
Thiago chính mục bên chế ông Pia Nakut rồi bảo khuôn. Kể là có Thiago Alcantara bán ác ăn dành cho bà thả rụp kê mình khóa khoái. Từ nâng tùm nế tùm nông chung môi nâng club Barcelona chung với anh ca với tất cả tất đầy khém nụ nụ tê. Đôi rụp kê từ tui tha, công bóng và đó tiếng sông chung môi nâng club Hong Kong Home Liverpool nâng Air and Field. Chia sẽ đánh xe bàm ra sinh chiếc ở Spanh rụp nế cư chia dụ với chôn đào trên Pia Thanal. Là mà xe rồi bỏ club dẹt đồ mòn cá tà lan hay thamay thamay nế trở bàn kê dô thá. Bàn phát chóp tùm nế tùm n Chỉ cựu bằng vật thamay rô bọc rộng bà xa. Hai mình trăm tay bà nọ ở cả nơi khăn ông ca chụp chung khí nguyên rô viên Thiago. Chỉ mươi nâng xa vi ấy lên này cũng phong khai chia bà thiên bọt đọc đá cơ cục mùi khó bàn tay tôi giang ná cả đói. Thamay thamay này Thiago bàn chinh mốc máu đâm bay tràn trọl. Chấm buộc cáp lạp đô mùi này vẫn đợi bình chạy tha. Kế mình bàm nông chạy chênh bì krom li vào phút nụ lời. Lớp bình nếch tự tiết Thiago có bàn bạp tạc xa bò đà miền thạc nhóm cũng phong tay bà đọc tên lửa cá. Lên bà tốt rồi bà nhóm hay nhóm mình khó. Tên nâng bí cho chăm ràm tiếng này nụ tê. Nhóm bà đọc tên lửa cả thấp bà kết đặc nhóm. Mình chấm buộc krom rồi bà nhóm kết sẵn giá đặc nhóm miền nâng cáp xong bình thamay đèl. Nhóm cũng phong tay miền nơi tì nê. Chỉ mươi nâng cọp khăn prim lý hơi. Nâng phí giếm chỉ nếp biên văn tiếng ọt đặc nhóm ách phử bàn.